្នេហ៍នីស័យស្នេហ៍ព្រំលិខិតចាចាពីបបេស្រីនៅលលកល្អមិនតិចទេតែបងគួស្នេហ៍តែរូបកលយ៉ាងមានស្នេហ៍ស្នងបងស្នេហ៍តែអូនមួយស្នេហ៍តតែព្រួយពុនលោកត្រួយចង់បានนั้นคือการขนอกนายกระตรงกอลยานแสนสบรมคาเปรียบปาทานสุขีไลนีรีสนายปองสนายยากทำไมสอสาดสะสมរំទុំស្អាតបរិសុទ្ធហើយមានន័យពេលនិន្ទ្រាដូចជាគ្រាទេស្មីពេលញ៉ាំពេលលំហែកាយរីករាយរាល់ពេលវេលាបំពេស្មៃជំរៀងលន់ទោចិត្តពីងអាណិតលើផ្លូវនន្ទ្រីថាបតៃស្រីថ្នមបីបំអង្គាសែនសុខរមនីគ្រប់គ្រាមានស្រីគូស្នេហ ស្អាតសាសំរំទុំស្អាតបរិសុទ្ធហើយមានន័យពេលនិន្ទ្រាដូចជាគ្រាភីស្មៃពេលញ៉ាំពេលលំហែកាយរីករាយរាល់ពេលវេលាបំពេស្មៃជំរៀងលន់ទោចិត្តពីងអាន
ត្រីតាបដៃស្រីធ្នោបៃបំអង្គាសានសុខរមនីគ្រប់គ្រាមានស្រីគូស្នា